សូមអនុមោទនាអ្នកមោតស្សៈវិកេវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈវិកេវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈវិកេវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមធោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងបងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពុទ្ធបំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងព្រះធម៌វិលាកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពោពោះអំពីខ្ញុំព្រះករុណាអេតេនៈសច្ចវិជេនៈដោយពាក្យសច្ចៈវិជាពោលបាននមស្ការប្រមាណមកប៉ុណ្ណេះវុទ្ធិហន្តុសប្បទាសូមសេរីសួស្តីជ័យអមង្គលវិបុលសុខគ្រប់យ៉ាងកើតមានចំពោះព្រះពុទ្ធម្ចាស់គ្រប់ព្រះអង្គអស់លោកពុទ្ធបរិស័ទទាំងអស់កំបីខានអេតោបរិង្គធម្មង្គទេសេសាមិទីតីអំពីការប្រពុតធ្វើបទនមស្ការដល់សង្ខេបបែបផ្លីមកប៉ុណ្ណេះនៅដើរដល់រូបខ្ញុំព្រះករុណាថ្មភាពនិងរតនានៅព្រះធម៌ទេសនាដើម្បីសំដែងប្រគេនចែកជូនចំពោះព្រះពុទ្ធម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាឱកាសនេះគឺត្រូវជារសៀលថ្ងៃអាទិត្យ14កើតខែចែកឆ្នាំបសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី13ខែមេសាឆ្នាំ2014ពិធីបុណ្យនេះប្រព្រឹត្តធ្វើនៅគេហដ្ឋានរបស់អ្នកស្រីយមសុភីស្ថិតនៅក្នុងភូមិថ្នោតរលឹងឃុំវត្តអង្គខាងជើងស្រុកបន្ទាយមាសខេត្តកំពតនៅខាងលិចវត្តវិញ្ញាអង្គចម្ងាយ500ម៉ែត្រចាស់ទៀនប្រធានប្រាំបុណ្យមានអ្នកស្រីយមចន្ទរាអ្នកស្រីយមមករាព្រមទាំងបុណ្យលោកយមបណ្ដានិងភរិយាព្រមទាំងបុណ្យអ្នកស្រីឯចន្ទាព្រមទាំងបុណ្យអ្នកស្រីយមសុភានិងស្វាមីព្រមទាំងបុណ្យអ្នកស្រីយើងគិរមនិងស្វាមីព្រមទាំងបុត្រអ្នកស្រីយើងគិរីនិងស្វាមីព្រមទាំងបុត្រទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទប្រពន្ធដើមពិធីបុណ្យកតញ្ញូចម្រើនប្រជជននិងអភិស័យជូនចំពោះដល់លោកឪពុកញូងម៉ឺនម៉ឺនយ៉ាងណាញោមអីអ្នកម្ដាយសូសាតនៅទេកសាលជូនចំពោះដល់សពលោកយឹមប៊ុនប៊ុននីប្រំទាំងញាតិកាទាំង7សន្តានបាន
ះលោកនេះទៅកាន់លោកខាងមុខហើយក៏អរតនីអង្គខ្ញុំកណ្ដាអាត្មាភាពឲ្យជាធម្មកថាសំដែងធម៌ទេសនាចែកប្រគេនជូនជាធម្មទានសម្រាប់ញាតិញោមអ្នកស្ដាប់ពេលវេលាកាសនេះផងសម្រាប់ញាតិញោមអ្នកស្ដាប់តាមរយៈនេតិអប់រំជីវិតតាមកន្លងពុទ្ធសាសនាផងថ្ងៃនេះគឺជាថ្ងៃដែលកូនចៅប្រុសស្រីបានធ្វើបុណ្យជូនលោកអ្នកមានគុណមានលោកឪពុកម៉ឺនអ្នកម្ដាយសាទនេះចំភ្លៀងល្អញោមមែននេះបើយើងសំណាងដែរអត់ខ្យល់ខ្យល់មុនភ្លៀងដល់ភ្លៀងអត់ខ្យល់យើងវាធូរចិត្តมันคลายเรื่องปางรงนะโยมอันนี้คลายแต่ตึกเล็กเด้อกุ้ยกุ้ยคลายเล็กตึกแล้วไอ้ใดเด้อถ้ากุ้ยเลื้อเกรให้แลงไอ้อ่ะโยมกุ้ยไม่ๆจ้ะเรื่องโยมถ้าดังติฮะนั่นเรื่องโยมให้นะติฮะไอ้นั้นโยมโยมเบิ้นมื้อนะนั่นไงโยมเบิ้นนะចង់ផ្ដាសាយទៀតអាត្មាទៅខ្ញុំសាទមែនណាខ្ញុំសាទណាងកូនចៅធ្វើបន់ជូនចម្រើនប្រជជនណាគ្រប់អាយុម៉ែណាទេខ្ញុំស្រីអាយុម៉ែណា74ខ្ញុំប្រុស72អញអូនខ្ញុំស្រីហៅមិនទៅចាហៅម៉ែខ្ញុំមើលទៅហៅម៉ែអត់ហៅអូនទេហៅអូនសាទអីចឹងទៅនឹងប៉ុន្តែគេថាយកប្រពន្ធអាយុបងអញ្ចឹងរស់ស៊ីធូចេះទុកដាក់ច្រើនជាងក្មេងៗអញ្ចឹងណាមកលឺចាស់ចាស់ថាគាត់អត់តានមានប្រពន្ធអញ្ចឹងនៅក្នុងពេលនេះជាបុណ្យកតញ្ញូចម្រើនប្រជជនអភិស័យដើម្បីស្វាគមន៍មុនថ្ងៃស្អែកទេវតាចុះមកម៉ោង8ព្រឹកបែបមកភ្លៀងគេស្វាគមន៍មុនដល់សង្ស័យមកស្អែកនឹងទៅទឹកជប់ហើយទេវតាបាទនៅក្នុងពុទ្ធសាសនារបស់យើងធម្មតាបុគ្គលដែលជាអ្នកប្រព្រឹត្តនៅអំពើល្អគឺបានន័យថាយកនៅកាយយកនៅវាចាយកនៅចិត្តនៅឯកជាមួយនឹងព្រះរតនត្រ័យគឺយើងតែងតែជាអ្នកសម្បូរដោយបញ្ញាប្រសើរជាងបុគ្គលដែលជាអ្នកមិនបានយកព្រះរតនត្រ័យជាទីពឹងទីរលឹកមានអ្នកកាន់ពុទ្ធសាសនាយើងនឹងច្រើនចេះពិចារណាជាពិសេសចេះនឹកឃើញនៅគុណគឺសេចក្តីល្អសមនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងសរសើរអំពីកតញ្ញូតាបារមីដែលជាបារមីជាបច្ច័យនាំឲ្យព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដែលយើងធ្លាប់
ធ្លាប់សូត្របារមី30ទានៈសីលៈនេកមៈបញ្ញាវិរិយៈខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេខាទាំងអស់នឹងឯងកើតចេញអំពីកតញ្ញូតាបារមីដែលសិនយើងមិនបាននៅចិត្តពុទ្ធសាសនាក៏ពេលខ្លះបំភ្លេចគុណរបស់លោកអ្នកមានគុណនឹងចោលភ្លេចចោលទៅទេក៏ចេះតែមានក្នុងសាសនាដតីគេឲ្យជឿទៅលើព្រះថ្វាយបង្គំគោរពតែព្រះគេបោះបង់ម៉ែបោះបង់ឪចោលអានេះអត់ប្រសើរមែនទេញោមញាតិញោមមែនទេតែអត់ហៅតែមិនសួរងក់ទាំងថ្ងៃទៀតនេះបើអញ្ចឹងអាត្មាលើកឡើងមកអញ្ចឹងដើម្បីបានជាបញ្ហាមួយក្នុងការត្រិះរិះពិចារណាប្រព្រឹត្តទៅដោយបញ្ញាក្នុងដំណើរតំណងរបស់ឧបាសកក្នុងសាសនាឧបាសកទី6ដែលពុទ្ធព្រះអង្គទ្រង់សរសើរថាជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងជាអ្នករៀបចំព្រះសង្ឃតើជាអ្នករៀបចំទុកដាក់នៅព្រះសង្ឃនឹងដល់ខ្ចោះអត់ខ្ចោះប្រកែប្រកែលោកមកយ៉ាងម៉េចក៏បានប្រកែខាងជាឧបថាកៈបំរើព្រះសង្ឃខ្ញុំដែលលើកឧបថាកៈដែរលោកយាយដែលលើកដែរតែដែរលើកហ្នឹងវោះនៅចិត្តចិត្តគ្នាស្រួលស្រួលស្រួលតែដែរលើកមែនឧបថាកៈដែរលើកមែននឹងហៅថាអ្នកបំរើលោកដែរលើកដែរអ្នកបំរើលោកដែរលើកដែរមើលឥឡូវសួរត្រង់ដែរលើកអ្នកបំរើលោកដែរហេលោកយាយអ្នកបំរើលោកហ៎អញមកយាយអ្នកស្នោតលើងអស់ទេហ៎ចេញយកមកដែរបំរើលោកអីចាអត់ទេអូវោអញ្ចឹងមកដឹកបានពីណារៀបនឹងហេតុនៅឆាននេះអញ្ចឹងនោះចាំមុនមកដល់រោងបុណ្យដែររៀបភេសជ្ជៈឲ្យលោកដែរចាអើបើដែរអាហ្នឹងមិនបំរើលោកសត្វអ្នកចេះនឹងគេហៅថាឧបថាកៈបាទឧបថាកៈបំរើព្រះសង្ឃយើងអត់ដែលដឹងតែយើងអ្នកបំរើព្រះសង្ឃទេយើងអត់មានតកែលោកទេរាល់ថ្ងៃនេះអត់មានចវាយលោកទេញោមណាហ៊ានប្រើលោកញោមនឹងចុះនរោមិនអញ្ចឹងទេញោមមកដែលហ៊ានហេតុដូចគុណមើលកណារោដូចគុណឯងជួយហែកទឹកឲ្យមកម្រែកមើលហ៊ានហត់ទេអត់ហ៊ានទេមើលឯកូនរស់ជួយបោកស្រូវនេះមើលដល់នឹងមានអ្នករស់បោកស្រូវមានប្រសាររស់លោកបោកស្រូវហ្នឹងហើយទៅប្រើលោកឲ្យបោកដូចគុណឯងតែបោកបានច្រើនកណាដូចគុណមុនបិណ្ឌស្រូវកណាប្រគេដែរអញ្ចឹងជួយបោកស្រូវផងកុំខ្ជិលពេកចាំមកឆាន់ស្រាប់ពេកជួយបោកស្រូវសក់ផងនឹងឆ្លាប់ប្រើលោកយើងអត់មានសិទ្ធិអីបញ្ជាលោកប្រើលោកប៉ុន្តែយើងអ្នកបម្រើព្រះសង្ឃញាតិញោមដែលលើលោកទេសរឿងឧបាសិកាវិសាខាទេដែលលើទេតើដែលលើលោកទេសរឿងអនាថាបិណ្ឌនេះទេដែលលើទេហ្នឹងហើយគាត់អ្នកបម្រើលោកមិនអត់ចេះឆ្លើយ
គាត់អ្នកបម្រើលោកហ្នឹងឧបាសិកាអ្នកដែលដែលឆ្នើមឆ្លៀសវៃក្នុងនេះជាការបម្រើព្រះសង្ឃអត់ឲ្យខ្ចោះអ្នកកាន់ពុទ្ធសាសនាយើងត្រូវចេះអញ្ចឹងឯងចេះបម្រើលោកឆាន់អីទំនុកបម្រុងអីចង្ហាន់បិណ្ឌបាតអីលោកមកដល់ផ្ទះត្រូវធ្វើយ៉ាងម៉េចលោកមកដល់ផ្ទះត្រូវរៀបចំយ៉ាងម៉េចលោកមកដល់ផ្ទះត្រូវតតែទទួលលោកយ៉ាងម៉េចអានឹងគេហៅថាជាឧបថាកៈរបស់លោកមួយទៀតយើងអត់ច្រើននិយាយអញ្ចឹងយើងនិយាយញោមធឥឡូវហ្នឹងនិយាយញោមធម៉ែធលោកញោមធលោកញោមធលោកហ្នឹងឯងដែលជាអ្នកឧបថាកៈបម្រើលោកដោយសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅមានព្រះសារីបុត្រអីមានញោមឧបថាកៈអ្នកបម្រើអីចឹងដែរតើអ្នកបម្រើពេលដែលនិគុណត្រូវការឆាន់នេះឆាន់នោះនិគុណត្រូវការអាពាធខ្វះឆ្នាំត្រូវទិញឆ្នាំប្រគេនលោកនិគុណគង់នៅវត្តត្រូវការឆាត់ត្រូវការអីហ្នឹងទុកបដាក់រៀបចំប៉ុន្តែយើងឥឡូវមិនសូវទេព្រោះមួយខែពេលខ្លះភ្លេចចូលវត្តទៀតមែននិយាយរឿងថាមួយថ្ងៃណានិយាយមួយខែពេលខ្លះភ្លេចទៅវត្តនិយាយអឺថ្ងៃនេះថ្ងៃសិលនិយាយហ៎អឺសិលភ្លេចឆឹងភ្លេចនៅឃើញថ្ងៃនេះថ្ងៃសិលឥឡូវចង់ភ្លេចសិលនេះយូរយូរទៅហ្នឹងតែអាហ្នឹងឯងដែលថាចេះតែរៀលទៅរយទៅរយទៅហើយក៏ឃើញសេចក្តីល្អរបស់ខ្លួនឯងវាច្រើនឃើញសេចក្តីអាក្រក់របស់គេវាច្រើនយូរយូរទៅអញ្ចឹងឃើញសេចក្តីល្អរបស់ខ្លួនឯងឃើញសេចក្តីអាក្រក់របស់គេវាតម្លៃចុះឡើងលែងសោកខ្វល់ចំណៃពុទ្ធកាលមានឧបាសកមួយរូបនឹងគាត់ឈ្មោះថាអុគតកិហបតីឧបាសកគាត់កើតនៅឯហត្ថីក្រៀមស្រុកនោះគាត់ជាកូនរបស់សទ្ធីអ្នកមានទ្រព្យសម្បត្តិតាអ្នកមានទ្រព្យសម្បត្តិជាសទ្ធីយើងស្គាល់សទ្ធីហ៎មិនស្គាល់ទេអើទេដល់បាច់សួរទេហ្នឹងហើយសទ្ធីអ្នកមានទ្រព្យសម្បត្តិសម្បូរប៉កែអត់ដល់ហៅសទ្ធីដល់អ្នកមានយើងឥឡូវអ្នកមានគេហៅអុកញ៉ាហើយអ្នកក្រគេហៅអុកញាច់ឥឡូវនេះញោមអញ្ចឹងអ្នកមានអុកញ៉ាអ្នកក្រអុកញាច់បើអញ្ចឹងដល់ទៅពេលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកគាត់នឹងក៏កើតមកនៅក្នុងតកោសទ្ធិនៅស្រុកមួយឈ្មោះថាហត្ថីក្រៀមដែលជាស្រុកសម្បូរតដោយទ្រព្យសម្បត្តិជាពិសេសឪពុកនិងម្ដាយរបស់គាត់នឹងមានទ្រព្យសម្បត្តិនាំគ្នាព្រមព្រៀងគ្នាដាក់ឈ្មោះឲ្យកូននឹងឈ្មោះថាឧបកតកុមារឈ្មោះអញ្ចឹងខ្ញុំឧបកតកុមារប៉ុន្តែកាលដែលនៅវិក្មេងកើតមកវាមិនដែលបានស្គាល់ព្រះមិនដែលដឹងគុណតម្លៃពុទ្ធសាសនានឹងយ៉ាងណាមិនសូវខ្វល់ទេបាទដូចតែយើងសតថ្ងៃដែរហ្នឹងកើតមកមិនសូវដឹងធေါ်អាយ៉ាងម៉េចមិនសូវខ្វល់បន់ឲ្យតែចូលឆ្នាំដល់បន់ណាហើយវាចូលឆ្នាំបាច់ចូលវត្តទៀតខ្វល់តែប៉ុណ្ណឹងទេសតថ្ងៃនោះឲ្យតែចូលឆ្នាំដល់បន់ណាតែចូលឆ្នាំហើយលោកឯងឆាន់អីឆាន់នោះ
លោកឯងសុកសុកលោកឯងសឹកក៏សឹកលោកឯងបួសប្រហែលក៏បួសមិនសូវខ្វល់ចូលឆ្នាំទៅវត្តជុំបិណ្ឌទៅវត្តហើយពីហ្នឹងក៏អត់ទៅតាមសួរសាក់ឆ្លោយសួរមើលអ្នកវត្តទីឯងលោកប្រហែលអង្គហ៊ីខ្ញុំឪលោកមិនសួរអាចារ្យតាមសួរស្ដីឲ្យគេចឹងវិញណាញោមតើអាចចឹងសួរវត្តទីឯងមានលោកប្រហែលអង្គចាំមែនឪលោកសួរអាចារ្យតើអាចារ្យបានគេឪលោកអានឹងឯងដែរតាយូរយូរទៅអានតាអានមិនសូវខ្វល់មិនសូវដឹងមិនសូវលឺក៏ចិត្តដបដោយតាមពេលដោយដែលអុគតៈកហបដីកាលនៅក្មេងចឹងយោមិនបាច់ទេគ្មានណាបដៅឲ្យចូលវត្តឲ្យស្ដាប់ព្រោះឲ្យអត់ថ្ងៃមួយពេញរុកពេញរៀងព្រះសម្មាសម្ពុទ្ធព្រះអង្គបានយាងដំណើរជាមួយនឹងព្រះភិក្ខុសង្ឃអមជាបរិវារព្រះសម្មាសម្ពុទ្ធយាងទៅកាន់ហត្ថីក្រៀមណែហត្ថីក្រៀមកាលនោះអកតកហបដីឧបាសកហ្នឹងគាត់នៅធ្វើដំណើរជាមួយនឹងស្រីស្នំរបស់គាត់ស្រីរបាំរបស់គាត់នឹងសបាយជាមួយស្រីនឹងហែហោមជិះដើររទេះទៅកំសាន្តតាមសួនសបាយហ៎ក៏ហាក់បីដូចជាខ្លួនឯងឃ្លាតឆ្ងាយអំពីសេចក្តីស្លាប់ពេលដែលឃើញព្រះសម្មាសម្ពុទ្ធនិស័យនឹងវាត្រូវដល់ហើយញោមនិស័យត្រូវដល់ត្រូវជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធឃើញព្រះអង្គផ្លែតកើតហិរិអតបៈឃើញផ្លែតកើតហិរិអតបៈឃើញផ្លែតកើតការខ្មាស់បាបឃើញផ្លែតកើតការខ្លាចបាបកើតហិរិអតបៈហ្នឹងអញ្ចឹងកើតខ្មាស់បាបយ៉ាងម៉េចដូចយើងសពថ្ងៃឧទាហរណ៍ណាញោមឧទាហរណ៍ថាយើងសក់ស្កូវព្រៀតស្រាប់តែអង្គុយវាយបៀជាមួយក្មេងវាយបៀម៉ាំងគេស្រាប់ក្មេងទាំងអស់ឯងចាស់តែឯងមួយស្រាប់បើឃើញម្នាក់ទៀតគេធ្លាប់មិត្តភក្តិឯងដើរមកយាយតាណាយាយទៅវត្តស្ដាប់លោកទេយាយឯងអត់ទៅឯងទៅស្អីបៀនេះពងចាញ់មកកណោនេះដល់ពេលហើយយកមកពិចារណាអោណោឯងអាយុតណាលគេគេទៅស្ដាប់ធោះឯងអង្គុយលេងបៀខ្មាស់អានេះគេហៅថាកើតហិរិយកនៅវយ៉ាងបច្ចវេខេធ្វាយកវីយកមកពិចារណាមិនគួរអីត្រូវសបាយត្រេកអររីករាយជាមួយអំពើបាបគាត់នឹងដូចគ្នាឃើញព្រះសម្មាសម្ពុទ្ធខ្មាស់ព្រះអង្គសក្ឆៈបុត្រជាសមណៈអ្នកបួសកូនស្ដាច់ផងហើយហោមជាសាវកខាងក្រោយមានកូនសិទ្ធិមានកូនកហបតីមានកូនអាមាត្យនៃមើលមុខមន្ត្រីអីច្រើនជាបរិវារហើយឯងនេះក៏នៅសបាយកាកាយអីអញ្ចឹងខ្មាស់ព្រះអង្គប្រាក់ដំណើរលែងឲ្យរទេះនឹងទៅមុខឈប់អ្នកទាំងអស់គ្នាឈប់សិនឈប់យើងចុះសិនកំអាលយើងចុះមុនសិនអ្នកទាំងអស់គ្នានៅហ្នឹងហើយយើងទៅជួបព្រះសមណគោតមសិនកុំអាចទៅមុខទៀតអត់ឲ្យធ្វើដំណើរហ្នឹងទៅមុខទេខ្លាចទៅដល់ជួបព្រះអង្គខ្មាស់ព្រះអង្គណែមនុស្សដែលចេះខ្មាស់អញ្ចឹងមនុស្សចេះភ្នាក់រលឹកខ្លួនឯងណាញោមញាតិញោមអើយតើមនុស្សដែលចេះខ្មាស់ខ្លួនឯងភ្នាក់រលឹកខ្លួនឯងមនុស្សចេះរត់រកបន
បើមនុស្សមិនចេះខ្មាស់អត់ចេះរត់រកបន់ទេជឿទេស្ងាត់ឈឹងជឿទេជឿទេបើអីក៏ស្ងាត់ល្អយល្អយ៉ាងនេះលោកមែនលោកទេស្ងាត់យ៉ាងនេះប្រសពបើតែស្ដាប់រិតយោឯងតែលឺគេនិយាយទេតែលឺគេឆ្លើយថ្មទេអើបើលឺដែរវាក៏ចាំបាច់អៀនទៅអីឆ្លើយម៉ាំងមកអីបែរខ្លាចលោកញ៉ែហ្នឹងអត់មានស្មិញផងកុំអាចកុំអៀនទេយកតោះឆ្លើយមនុស្សយើងគេថាមនុស្សចេះភ្ញាក់រលឹកមនុស្សចេះពិចារណាមនុស្សរត់រកបន់ព្រោះមនុស្សចេះតក់ស្លុតតែបើមនុស្សមិនចេះតក់ស្លុតអត់រត់រកបន់ទេមនុស្សមិនចេះភ័យអត់រត់រកបន់ទេមនុស្សមិនចេះខ្លាចចុះនរកអត់ខ្វល់រឿងរត់រកបន់ទេសប្ដងយើងសម្លឹងមើលជីវិតរបស់យើងសប្ដងញោមប្រុសញោមស្រីញោមចាស់ញោមក្មេងក្មេងអីទាំងអស់គ្នាយើងមើលបើចេះខ្មាស់គេអានឹងតណើបែបធ្វើសក្តីល្អបានខ្លះប៉ិនបើមិនចេះខ្មាស់គេទេធ្វើល្អមិនបានទេណាបនបនណោះណាវត្តវត្តណោះសំខាន់ក្ពះនៅក្លៀនឡើយតែក្ពះនៅក្លៀនទេវត្តណាវត្តណោះអត់ខ្វល់ទេចាំក្ពះជប់ក្លៀនចាំរហូតវត្តកាពះឈប់ក្លៀនដាច់ខ្យល់ញោមបានឈប់កាពះជឿទេអ្នកថ្នោតរលើងកាពះឈប់ក្លៀនងាប់មែនទេញោមឥឡូវបើយើងមិនតាន់ស្លាប់នៅទាំងហើមងើកងក់ងើកងក់កាពះនៅក្លៀនទេក្លៀនអត់ហើយចាំបើខ្មោចដាច់ខ្យល់ទេកាពះនៅក្លៀនទេងាប់បាត់តែចាំកាពះឈប់ក្លៀនចាំរហោវត្តបាននេះតែចាំដាច់ខ្យល់ចាំរហោវត្តអើអីដាច់ខ្យល់បាត់ទៅហើយតិចស្ដាប់អត់ឮផងយ៉ាងណាមិញយើងចេះមានហិរិអតបៈក្នុងខ្លួនប្រសើរដូចអុគតកហបតីចឹងកុំកណាទៅឈប់នឹងសិនចុះឥឡូវយើងទៅជួបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បន្តិចសិនចូលទៅទៅជួបព្រះអង្គថ្វាយអង្គមព្រះអង្គដោយសេចក្តីគោរពម្នាក់គាត់នឹងអត់មានណាមកទេញោមព្រោះខ្វាត់អ្នកដំណើរមកជាមួយគ្នានៅចាំឆ្ងាយបន្តិចកុំឲ្យចិត្តព្រះគាត់ដើរមកខ្លួនគាត់មកថ្វាយអង្គមតើថ្វាយអង្គមទៅព្រះអង្គសម្ដែងធរពោលធរឲ្យស្ដាប់តើដល់ពោលធរឲ្យស្ដាប់សរសើរអំពីបុគ្គលដែលមានបញ្ញាចេះមានការភ្ញាក់រលឹករឿយរឿយនេះឈ្មោះថាបុគ្គលជាបណ្ឌិតបុគ្គលមានបញ្ញាចេះភ្ញាក់រលឹករឿយរឿយនឹងបណ្ឌិតបានចេះយើងឥឡូវវិលមកយើងមើលធរហ្នឹងមិនមែនធរទេសឲ្យអ្នកនោះស្ដាប់ទេទេសឲ្យយើងស្ដាប់ធរព្រះទាំងអស់សតិសត្រូវសម័យកាលមនុស្សស្ដាប់ទាំងអស់យើងដូចគ្នាកាលណាមានបញ្ញាចេះពិចារណាខ្លួនឯងរឿយរឿយដោយសម្គាល់ថាជីវិតអាត្មាឯងមិនឋិតថេរមិនមានកាលកំណត់មួយណាថាអាត្មាឯងនឹងដល់ឆ្នាំប៉ុណ្ណេះត្រូវស្លាប់ដល់ឆ្នាំប៉ុណ្ណេះត្រូវលះពេលនេះទៅដល់ឆ្នាំប៉ុណ្ណេះត្រូវបោះបង់កូនបោះបង់ចៅបោះបង់ប្តីបោះបង់ប្រពន្ធចោលមានណាមកកំណត់ឲ្យយើងអត់មានទេមែនទេញោមហើយណាដែលដឹង
យោណាដែលដឹងលក្ខណៈនៅសល់10ឆ្នាំទៀតស្លាប់ទៅនិគុណមុនមកទេផងមានដឹងហ៎បើអត់ដឹងទេឬក៏និគុណឆ្នាំក្រោយកណាស្លាប់ហើយថ្ងៃនេះថ្ងៃនេះម៉ោងប៉ុណ្ណេះនិគុណជួយគ្រីក្នុងឡងនិយាយຕົកផងណាថ្ងៃហ្នឹងមកទេបនកណាផងអត់ដឹងយោបើអត់ដឹងឥឡូវអ្នកនៅក្នុងរោងទាំងអស់មានយោណាដឹងហ៎តាលោកទេមិនដឹងផងទទួលទទួលញោមស្ដាប់តែងាប់មុនថ្ងៃទេល្មមញោមបានលោកណាទៅទេទៅយកខ្មោចលោកទៅទេវាអត់ដឹងដូចគ្នាត្រង់ចំណុចដឹងហើយបានស្មាននឹកឃើញពិធីបុណ្យចូលឆ្នាំយើងដែលនិយាយអំពីខ្លឹមសាររបស់ចូលឆ្នាំមកឃើញចំណុចដឹងមួយយកមកសំដែងឲ្យញាតិញោមនឹងពិចារណាខ្លឹមសាររបស់ចូលឆ្នាំមាន5យ៉ាងដឹងហ៎ដឹង5យ៉ាងមានអីខ្លះដឹងហ៎ហេទេមកចាំបាច់ស៊ូអីបើដឹងមុនលោកឯងមកទេទៅអីចាំបាច់ស៊ូនោះស៊ូមានយាយម្នាក់គាត់អាត្មាទៅទេសនាគាត់ថាបាច់ទៅចិត្តលោកហ្នឹងទៅក្រោយលោកហ្នឹងតែនៅចិត្តស៊ូរហូតហ្នឹងអីទេញោមនៅចិត្តយើងមានអីមានខ្លាចអីមែនទេញោមទៅចេះឆ្លើយទៅបើតែមិនដឹងឆ្លើយតែមិនដឹងចប់អ្នកខ្លឹមសារចូលឆ្នាំនឹងមាន5យ៉ាងទី1ពិចារណានៅអាយុសង្ខារជាខ្លឹមរបស់ចូលឆ្នាំចាំទុកអញោមប្រាក់កូនចៅស្អែកពីស្អែកនឹងទៅទី1ខ្លឹមរបស់ចូលឆ្នាំគឺពិចារណាអាយុសង្ខាររបស់ខ្លួនឯងទី2ជាឱកាសសម្រាប់បំពេញបុណ្យឲ្យខ្លួនឯងទី3ជាពេលវេលាដ៏សមរម្យសម្រាប់ធ្វើបុណ្យឧទ្ទិសឲ្យចំពោះបុគ្គលដែលស្លាប់ទៅទី4គឺជាបវេណីឬក៏ជាបុរាណបណ្ឌិតជាន់ចាស់កំណត់ដៅទុកនៅសេរី3ប្រការកើតមានទី5គឺជាអ្នកដើរតួនាទីតរត្រង់នៅគេដំណើរដល់ល្អវប្បធម៌ដល់ល្អរបស់បុរាណបណ្ឌិតជាន់ចាស់បន្សល់ទុកឲ្យ5យ៉ាងនេះញោមញោមអីញោមអីឮដែរញោមសាទឮដែរឮបើអានឹងទាំងអស់គ្នានឹងយើងគិតថាអញ្ចឹងនៅក្នុងនឹងមានមួយពិចារណានៅអាយុសង្ខារខ្លឹមសារចូលឆ្នាំទី1ក្នុងដំណើររឿងអក្យតៈគេហបដីឧបាសកឧបាសកទី6ហ្នឹងមានរឿងពិចារណាដោយបញ្ញាអញ្ចឹងដែរពិចារណានៅសង្ខារព្រោះអីបានស្មាថាគួរពិចារណានៅសង្ខារព្រោះឆ្នាំទៅវាត្រូវផុតវេលាស្អែកមែនទេញោមមួយឆ្នាំទៀតវាត្រូវធ្លាក់មកដល់ធ្លាក់មកដល់ហើយវាត្រូវធ្លាក់មកដល់យើងចាឆ្នាំតែឆ្នាំដែលធ្លាក់មកដល់នឹងមិនដឹងរស់ឲ្យស្លាប់ដឹងទេអត់ដឹងទេឃើញណាដឹងទេញោមអញ្ចឹងចូលឆ្នាំនឹងគឺគួរពិចារណាឯងចូលរហូតមិនដែលឃើញចេញសោះឆ្នាំណាក៏ទៅចូលឆ្នាំណាក៏ទៅចូលចូលទាំងដឹងក្តីមកចូលទាំង11 12មកចូលរហូតដល់ចិត្តជាងអត់ឃើញចេញទៅណាចូលរហូត
មែនចូលប៉ុណ្ណឹងឯងចូលតថ្ងៃចូលមែនទៀតញោមចូលឡូជឿអត់ជឿអត់ឥឡូវគាត់ទៅចូលឆ្នាំធម្មតាទីទៀតចូលឡោហើយចូលឡោទីទៀតចូលទៅអស់គ្នាឡោហើយគេនិយាយហ៎គេនិយាយថាអត់ចូលឡោហ៎អត់រួចទេចុងក្រោយបើមិនដុតកប់ចុងប្រចាំបើមិនកប់ដុតញោមចាំទុកហ៎ចាំទុកហ៎ចុងក្រោយបើមិនដុតកប់ចុងប្រចាំបើមិនកប់មានតែដុតអ្នកណាយកខ្មៅយើងយកទៅចោលស្អុយចោលកណ្ដាស្រែមានទេអត់ទេអត់លុយមានកប់បើខ្មៅចិនកប់គេមានលុយពេកគេកប់ខ្មោចខ្មែរដុតខ្មោចចង្អៀតដីដុតប៉ុណ្ណឹងមែនទេញោមអញ្ចឹងតែថាចូលឆ្នាំគឺពិចារណាអាយុរបស់ខ្លួនឯងអុគៈតកហបដីហ្នឹងគាត់ក៏ពិចារណាអាយុរបស់គាត់ហីព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកច្បាស់ចេះឯងឥឡូវតែនៅមានស្រីអមនេះអមឯនោះនៅសបាយជារទេះដើរដើរកំសាន្តតាមសួនសបាយមកគិតភ្នាក់ខ្លួនផងព្រះសម្មាសម្ពុទ្ធជាតកោសក្យះហើយភិក្ខុសង្ឃដើរតាមមកលោកវៃវៃប្រហែលឯងដែរលោកទៅត្រត់ត្រង់នៅកុសលបាននេះចោះឯងញ៉ាយមិនក៏នៅវក់វង្វេងជាមួយអំពើបាបទៀតយើងដូចគ្នាពិចារណាសង្ខារដូចគ្នាអញ្ចឹងសង្ខារអាត្មាអញ្ញាយចូលឆ្នាំមកទៀតហើយមិនក៏នៅសบายភ្លេចនឹកឃើញចឹងសบายជាមួយបៀសบายជាមួយស្រាណាញោមណោណាញោមណោជាមួយស្រាសบายហាក់បីដូចខ្លួនឯងឃ្លាតចេញចាកអំពីសេចក្តីស្លាប់ថ្មឃើញបនចូលឆ្នាំម្ដងបើគិតពីសបកកំប៉ុងវិញមិនដឹងជាយល់តាណាអស់ទេញោមច្រើនទេច្រើនទេណងាយយើងម្នាក់សិតតាំងចិត្តតែចូលឆ្នាំម្ដងសបាយអស់ដៃអាត្មាវាបើអស់ដៃវាមិនអីទេខ្លាចអស់ក្បាលហ៎ញោមព្រោះអស់ដៃមិនអីទេអារឿងដែលសុបាយអស់ដៃនោះព្រោះអស់ដៃវាស្រួលទេក្បាលវានៅចូលអស់ក្បាលទៀតគិតមិនចូលឆ្នាំម្ដងគេសុបាយអស់ដៃឯនេះអស់តែក្បាលនោះទៀតក្បាលក៏អស់ក្បាលជង្គង់ក៏អស់នឹងចប់មែនទេញោមណោះចូលឆ្នាំដែលប្របីណាញោមជួបជុំញាតិមិត្តមេដាបិតាទៅបន់ស្ដាប់ធម៌ប្រសង់ទេសនាចម្រើនមេត្តាដល់គ្នានឹងគ្នាព្រោះការរស់នៅមានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាស់គ្រប់ពេលវេលាម្យ៉ាងក្មេងឥឡូវច្រើនឈួតមិនសូវជាគ្រោះថ្នាក់ក្រំគ្រាងាប់ច្រើនជាងចាស់ជឿជឿជឿទៅចេះជឿលេងលេងសិនណាជឿតែនមែនជឿលេងលេងជឿអីក៏ជឿតោះចោះរឿងរបស់ញោមមិនមែនរឿងអាត្មាគាត់ទេឲ្យជឿសិនណាញោមណាវាជារឿងពិតអញ្ចឹង
បើយើងអត់ពិចារណារឿងអាយុរបស់យើងទេសบายភ្លេចគិតហើយមានអីលេងសក់ព្រោះប៉ាងអាស័យអង្គុយវាយបៀជាមួយក្មេងខ្មែរជីឡានរបស់ថ្ងៃនេះឃើញអញ្ចឹងឯងអង្គុយដូចមែនតែនយោម៉ាំងចាំមើលដល់ពេលម៉ាច់ចូលម្ដងខ្ពោកម៉ាំងខ្ពោកតើខ្ពោកទៅប្រែតឯនោះញោមបានអីយកទៅឲ្យជួសអត់មានឃើញទេញោមអត់មានហ្នឹងញាតិញោមទាំងអស់ពិចារណាអាយុជីវិតរបស់យើងផងគ្មានថ្ងៃណាមួយដែលថាយើងត្រូវរស់ដល់រហូត200ឆ្នាំអត់មានទេមែនទេញោមក្នុងរោងនេះញោមទាំងអស់គ្នាហ្នឹងប្រកាសជាប្រាត់គ្នានៅក្នុងថ្ងៃណាមួយមិនខានមែនឬមិនមែនប្រាត់គ្នាថ្ងៃណាមួយមិនខានតើអញ្ចឹងឯងដែលឲ្យវិចារណាអាយុអកតកបដីគាត់ស្ដាប់វិញគាត់ភ្ញាក់ខ្លួនប្រើបើឯងមិនបានមកស្ដាប់ព្រះត្រង់ហ្នឹងនៅតែសុបាយតែដល់ស្ដាប់ព្រះត្រង់ហ្នឹងលែងសុបាយចូលឆ្នាំក៏ដូចគ្នាមិនមែនមិនឲ្យញោមសុបាយទេតែសុបាយរវត្តផងសុបាយរបន់ផងបើចំពោះបងប្រុសបងស្រីបងប្អូនប្រុសប្អូនស្រីខ្លះគាត់មានបានពេលឯណាទៅវត្តឥឡូវទៅជាប់ការងារហ្នឹងមានពេលណាត្រូវដាក់បាតលោករាល់ថ្ងៃមានពេលឯណាត្រូវសមាធិសាររាល់ថ្ងៃគឺមានឱកាសតែពេលហ្នឹងយកបញ្ហាហ្នឹងមកពិចារណាអាយុសង្ខារកាលមុនក្មេងឥឡូវចាស់មែនទេញោមបាទដូចលោកយាយសក់អត់មានខ្មៅមកដល់ស្អីទេសទាំងអស់កាលពីមុនសក់សអញ្ចឹងទេញោមក៏18អត់ទេហើយញោមមានអ្នកឃើញក៏18មានអ្នកឃើញចាំមើអញតាអាយុចិត្តយកសសុបចឹងមកមានគិតចឹងហ៎មានប្រាថ្នាតែចង់ឲ្យសក់សអញ្ចឹងណាអត់ទេអត់មានចង់បានហើយចំណាំបងប្រុសបងស្រីបងប្រុសមើលមុខតាຕົកបងស្រីមើលមុខយាយຕົកប្អូនប្រុសមើលមុខតាຕົកប្អូនស្រីមើលមុខយាយຕົកមិនដឹងមកពីណាទេមុខនេះនោះមុខរបស់យើងកាលមុនផ្សេងមិនអញ្ចឹងឯងញោមហ្នឹងទៅមើលរូបថតថតក៏នៅក្នុងមានមើលខុសគ្នាដាច់ណាញោមណាដឹងណាគេឲ្យមកមុខអញ្ចឹងទៅវិញមែនទេញោមលេងសើចស្ញែងមកចៅយំសឹងមកភូមិស្មានតែមែនយាយវាណាញោមដឹងអីយាយឯងសោះខំតែយំស្មានតែមកពីពិភពណាទៀតដល់ដល់អាស្នាក់នឹងទៅហើយយូរយូរទៅឃើញកញ្ចក់ដូចចង់ខ្លាចវិញខ្លាចឆ្លោះអត្តបងណាឆ្លោះដោយស្រឡាញ់កាលនៅក្មេងបាច់ទេកាច់តែរៀងមុខកញ្ចក់ទៅតែកាលនៅដឹងសម្បូរកញ្ចក់ដូចឥឡូវអត់ទេឥឡូវគេមានទូវាធំធំដែលគេតឹមពេញកន្លោះពេញកំមគេហ្នឹងកាច់រៀងចុះកាច់ឡើងសើចស្ងៀមអ្នកឯងហ្នឹងទៅខ្ញុំដាក់កញ្ចក់អញ្ញឹមសើចអញ្ញឹមសើចស្លៀកពាក់ហើយហ្នឹងគេទៅកវីមកជុំអីចឹងទៅដើរបោះចង្ហៀនលើតែម៉េចឲ្យវាសំសើចតែម៉េចឲ្យវាសំអណិតអ្នកលៀបក្រែមល្អឲ្យខ្ញុំទៅថ្មទៅអង្គុយឆានទៅប៉ុន្តែប្រមើគាត់ហូបអីវិញម្ដងគាត់នៅដាក់ទីខ្លាច់ទីមកវាជ្រះអាក្រែមនេះអស់ហើយខ្ញុំអត់ទៅពីអត់ឆ្ងាញ់ដូចថ្មទេខ្ញុំថ្មអត់ខ្វល់ដាក់គ្រប់គ្រប់គ្រប់គាត់នៅបន្តិចខ្លាច់ទៅវាជ្រះលែងស្អាតណាស់ណាខ្ញុំ
ហើយដល់ពេលអាម៉ាក់និយាយខ្លាំងពេកដៃទៅទៅចេះអាទឹកទៅចេះអូញោមម៉ែយ៉ាប់ណាស់ញោមណោះមែនទេញ៉ៃបំលប់មើលបានរឿងណាទេត្រឡប់មើលគេបានរឿងមានរឿងទេអាហ្នឹងវារឿងបញ្ហាចាស់ចាស់ឥឡូវញោមមិនដែរមាននៅវល់រឿងក្រេមអីលៀបទីទៀតទេហ្នឹងអស់ហើយចប់មានអីអួតទេចឹងហើយតែថាគួរពិចារណាសង្ខារវាមិនទៀងមួយទៀតណាស់អាត្មាទេសរឿងនឹងបន្តិចទៅចាំចូលក្នុងរឿងនោះវិញទី2គឺជាឱកាសសម្រាប់យើងធ្វើបុណ្យសង្កេតមើលមើលបងប្អូនដែលមានការងារធ្វើទាំងអស់គ្នាថ្ងៃណាដែលត្រូវមកជុំម៉ែឪដោយថ្ងៃចូលឆ្នាំមានទេញោមមានតែខែជុំតែប៉ុណ្ណឹងតែចូលឆ្នាំជុំអីវាអត់មានពេលណាត្រូវជួបដោយថ្ងៃហ្នឹងញោមថ្ងៃហ្នឹងស្អែកខានស្អែកហ្នឹងជួបគ្នារហូតចាពេលដែលជួបហ្នឹងយើងត្រូវតនេពីការងារចាំដល់ថ្ងៃសុខថ្ងៃសៅឈប់ថ្ងៃអាទិត្យអត់មានបានធ្វើបុណ្យឯណាថ្ងៃឈប់នោះឆ្លៀតពេលរហូតតែពេលផឹកបានផងហ្នឹងមានពេលណាទៅធ្វើបុណ្យតែពេលនេះត្រូវមកជុំគ្នាជួបជុំមេដាបិតាធ្វើបុណ្យជាមួយគ្នាពេលហ្នឹងតែពេលយើងសម្រាប់ឱកាសបំពេញបុណ្យខ្លួនឯងពីមួយថ្ងៃចូលការងារវិញមានពេលណាធ្វើបុណ្យទៀតមែនទេញោមណាអញ្ចឹងឯ3 4ថ្ងៃហ្នឹងទៅរូតធ្វើមិនមែន3 4ថ្ងៃហ្នឹងរូតផាត់ទេរូតធ្វើមិនមែនរូតអង្គុយលេងមានទេរូតធ្វើពេលតែ3 4ថ្ងៃប៉ុណ្ណោះចុះសម្រាប់ជីវិតយើងមកជីវិតមកទៅហើយហ្នឹងពេលបន់មានតែ3 4ថ្ងៃហ្នឹងហើយពេលធ្វើបាបរាប់ថ្ងៃភ្លេចហ្នឹងឆ្លៀតតែពេលហ្នឹងធ្វើបន់បាត់នៅតែពេលហ្នឹងឆ្លៀតធ្វើបាបទៀតមែនទេញោមមែនមែនហ្នឹងនេះទេនេះទេឲ្យពិចារណាមួយទៀតចំណុចទី3ខ្លឹមសារសំខាន់គឺពេលឧទ្ទិសកុសលដល់អ្នកស្លាប់ក៏ពេលហ្នឹងដែរត្រូវនិមន្តប្រសង្ឃបាំងស្កូលត្រូវនិមន្តប្រសង្ឃសូត្រមន្តត្រូវនិមន្តប្រសង្ឃឆាន់ធ្វើតេកណានុបទានឲ្យអ្នកស្លាប់ត្រូវនិមន្តប្រសង្ឃនឹងដើម្បីបំពេញទានចំពោះអ្នកលះលោកនេះទៅកាន់លោកខាងមុខមែនទេញោមហាចំណុចទី4នោះគឺប្រព្រឹត្តទៅនៅសេរី3ប្រការនៅនឹងមុខនៅនឹងដើមទ្រូងនៅនឹងចុងជើងដែលលោកកំណត់នៅក្នុងកុសលកម្មបត្តិទាំង10ដើម្បីបានសេរីក្នុងមុខនោះវាត្រូវមានវជ័យសុចរិត4យ៉ាងនៅដើមទ្រូងវាត្រូវមានមโนសុចរិត3យ៉ាងនៅនឹងជើងវាត្រូវមានកាយៈសុចរិត3យ៉ាងទៅបានសេរីអាមខ្ជិលទេណាអានឹងវែងចាំទេថ្ងៃក្រោយទៀតទៅអឺចំណុចទី5គឺជាអ្នកស្នងតនៅតំណែងដល់ល្អអំពីពពកបុរសដែលលោកបន្សល់ទុកមកគឺជាអ្នកត្រត្រង់ប្រពៃណីទំលៀមទម្លាប់ល្អល្អដែលយើងត្រូវរក្សាទុកយ៉ាងណាមិញការពិចារណានៅសង្ខាររបស់យើងគឺដូចគ្នាដល់ព្រមដោយបញ្ញានេះអាត្មាឈៀងចូលមកត្រង់នឹងបន្តិចទៅអាត្មានិយាយចេញពីរឿងនឹងទៀតថាអុគតកិហបតីបានស្ដាប់ព្រះសម្មាសម្ពុទ្ធសម្ដែងហើយក៏សម្រេចនៅអនាគាមិបុគ្គលញោមញាតញោមញាតញោម
ស្ដាប់ចប់សម្រាប់អាណាគាមិបុគ្គលអស្ចារ្យណាស់ញោមធរតែប៉ុណ្ណឹងតាមនិយាយពីរឿងសង្ខារប៉ុណ្ណឹងស្ដាប់ចប់សម្រាប់អាណាគាមិបុគ្គលចាំពីហ្នឹងទៅទៅប្រាប់នាងនាងទាំងអស់ហ្នឹងនាងឯងទៅវិញណាទៅផ្ទះនាងវិញទៅផ្ទះនៅណាទៅយកទ្រព្យសម្បត្តិអីអញ្ជើញទៅផ្ទះវិញចុះយើងលែងត្រូវការហើយចាប់ពីពេលនោះទៅបំរើជាឧបថាកៈរបស់ព្រះសង្ឃជាអ្នកបំរើព្រះសង្ឃយល់បំរើដល់ប៉និតបំរើដល់ល្អមិនឲ្យខ្វះទេមែនលោកឆាន់នៅឆាន់ហើយយើងអត់ហ៊ានពាល់ទេខ្លាចដាច់និងចាស់ចាស់និយាយចឹងប្រគេនលោកកំពាល់តែពាល់ដាច់ប្រគេនកំប៉ះចេះចេះជាងព្រះទៅទៀតប្រគេនឲ្យអត់ពាល់ទេខ្លាចដាច់កំប៉ះបាបតែដល់ពេលអាសឡនោះនៅផែ2ម៉ែត្រនោះប្រងឲ្យលោកចំតិតចេះទៅយកហើយយ៉ាងម៉េចញោមហេញោមមែនទេលោកយាយវិសាខាមែនអញ្ចឹងឯងនៅតែចិត្តលោកឆាន់ហ្នឹងទេញោមលោកម្ចាស់ខ្វះអីនោះចង់បាននោះលើកមកប្រគេនលោកអានេះឆាន់អស់ហើយឆាន់ហើយលើកដាក់ទៅនោះអាមិនតាន់ឆាន់ដាក់មកនេះវិញហើយយើងអត់ទេតែប្រគេនឯងតែប៉ះដាច់កំប៉ះចឹងលោកគេអត់ទៅនៅឆ្ងាយអត់ឆានទៅក្បលក្បាត់នេះកូនឆានបន្តិចបន្តិចទេបើលោកដល់ផងឆានតិចហើយបើសក់គេមិនកាន់ឲ្យផងគេសើប៉ះកាន់ទៅសើដាច់អស់ត្រូវបាត់លោកមិនដឹងចេះពីណាមកប៉ះទៅដាច់ត្រូវបាត់លោកតើអើមើលវិន័យមើលដាច់ប្រគេនតែហេតុ7យ៉ាងតើដាច់ប្រគេនហេតុ7យ៉ាងមែនរឿងអីគ្រាន់តែប៉ះអញ្ចឹងដាច់ប្រគេនដែរមិនមែនទេសាក់សួយមើលវិន័យឲ្យច្បាស់ចាំយើងថាកុំចេះតែលឺគេថានឹងអត់ប៉ះដែរលោកស្ញែងគ្រប់អង្គណាស់ទៅតាមម៉ាក់នឹងគ្រប់ពួកគ្នាទៅអស់លោកលោកអត់ឲ្យឆាន់តើអញ្ចឹងដល់យើងគិតទេមើលវិន័យអារឿងដាច់ប្រគេនតែហេតុ7យ៉ាងបើវិខោនឹងឆាន់ឆាន់ទៅជាមនុស្សខ្ទើយវិញអានឹងប៉ះទៅវាបង្កើតព្រោះរបស់នោះគឺរបស់វិខោប្រែភេទទៅជាភេទស្រីទៅវិញសម័យព្រះវាមានអញ្ចឹងតែយើងមានអីលើកនេះដាក់នេះលើកនេះដាក់នេះមកកុំមកលើកយកទុកខ្លួនឯងអត់គេលោកអាហ្នឹងមកវាបាបឬទេញោមឬអត់គាត់នឹងអញ្ចឹងបម្រើលោកសង្ឃអញ្ចឹងដាក់នេះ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 មិនដូចយើងអត់ហ៊ានប៉ះងោខ្លាចដាច់ទេមិនមែនទេអាហ្នឹងតើញាតិញោមមើលវិន័យឲ្យច្បាស់ឡើងវិញហើយចាំយើងនាំគ្នាប្រព្រឹត្តបដិបត្តិបន្តទៀតគាត់បានសម្រេចអនាគតមេបុគ្គលនៅក្នុងប្រវត្តិរបស់គាត់មានសម្ដែងពីអតីតជាតិរបស់គាត់កាលអំពីសម័យពុទ្ធពនាមបត្តមុត្តរៈគាត់នឹងបានកើតជាឧបាសកមួយរូបកាលនោះពុទ្ធជាអង្គម្ចាស់បត្តមុត្តរៈត្រាស់ដឹងនៅធរក៏នាំគ្នាចូលទៅស្ដាប់ធរគាត់នឹងក៏ទៅស្ដាប់ដែរទៅស្ដាប់ឃើញព្រះសម្មាសម្ពុទ្ធបត្តមុត្តរៈព្រះអង្គទ្រង់ប្រកាសតែងតាំងឧបាសកមួយរូបកំពូលលើឧបាសកទាំងឡាយផ្នែកខាងឧបថាកៈបំរើព្រះសង្ឃនេះគាត់ស្រឡាញ់តែពេលហ្នឹងណាចង់ឲ្យព្រះសម្មាសម្ពុទ្ធសរសើរលើកតម្កើងនិងដាច់គេផ្នែកខាងបំរើព្រះភិក្ខុសង្ឃដោយឧបាសកហ្នឹងខំបំពេញទានខំធ្វើសិលខំធ្វើសេចក្តីល្អសន្សំបារមីតាំងពីជាតិនោះមករហូតមកដល់ក្នុងសម័យពុទ្ធសមណគោដំបានបង្កើតនៅនឹងហត្ថីក្រៀមបានឈ្មោះថាជាអុគតៈកិហបតីឧបាសកហើយបានស្ដាប់ធម៌ព្រះអង្គបានសម្ដែងអនាគាមិបុគ្គល
ហើយក៏ព្រះអង្គសរសើរនៅវត្តចេតពុនកណ្ដាលបរិស័ទដានីលភិក្ខុទាំងឡាយឧបាសកនេះគឺជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងជាអ្នកឧបថាកៈបំរើព្រះសង្ឃក្នុងឧបាសកទី6នឹងឯងប្រវត្តិរបស់គាត់មិនបាននិយាយរៀបរាប់ថាស្លាប់ទៅគាត់ទៅណាដោយប្រវត្តិឧបកថាបតីឧបាសកក្រុងវេសាលីទេថាទៅកើតសធិវេសមហាព្រំប៉ុន្តែប្រវត្តិរបស់គាត់ក៏មិនបានរៀបរាប់ថាគាត់ស្លាប់ពីមនុស្សទៅគាត់ទៅកើតនៅទីណាដែរតណើអនាគាមិបុគ្គលអាចទៅសធិវេសមហាព្រំដូចគ្នាអញ្ចឹងធម៌នេះបានជាគតិដាស់តឿនញាតញោមដើម្បីពិចារណាឲ្យលំអោនចិត្តប្រព្រឹត្តទៅដោយដំណើររបស់ឧបាសកឈ្មោះអុកៈតកៈបដិឧបាសកដែរសូមអនុមោទនាការសំដែងធម៌ចប់ប៉ុណ្ណេះឯងប្រមិននឹងបញ្ចប់នៅវធរទេសនាខ្ញុំកណាថ្វាភិបសូមសំណាក់ជាស្រ័យអភ័យទោសការលើកសំដែងធម៌មានចំណុចលើសលួសខ្វះខាតយ៉ាងណាយ៉ាងណាសូមមេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះមិននឹងបញ្ចប់ធម៌ទេសនាសូមលើកបុណ្យកុសលបាល់ម៉ានប្រគេនប្រពន្ធចាស់គ្រប់ព្រះអង្គជូនញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់សូមបាននៅសេចក្តីសុខសេចក្តីចម្រើនជាពិសេសឱកាសឆ្នាំថ្មីនេះសូមញាតញោមបរិបូរដោយសុខភាពល្អអាយុវែងធ្វើបុណ្យថែមទៀតអ្នកអត់ធ្វើបុណ្យសូមឲ្យតាមដំណើររបស់គាត់ទៅយើងអ្នកធ្វើបុណ្យអាយុវែងមានពេលរស់ធ្វើបុណ្យបន្តទៀតអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេញអ្នកសមត្តាពធទេសនាសំដែងអំពីប្រវត្តិរបស់អកតកៈបដិឧបាសកសន្មតចប់សង្ខេបគ្លីប៉ុណ្ណេះឯងអេវ៉ាំង